បាទជំរាបសួរពុកម៉ែបងប្អូនប្រជាពលរដ្ឋកសិករប្រចាំប្រទេសកម្ពុជាទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទជាសុខជាតិផលិតវីដេអូមួយពាក់ព័ន្ធជាមួយនឹងបាទវីដេអូទៅចង់ប្រាប់បងប្អូនថាបាទសម្រាប់ tractor John Deere បាទគឺជាប្រភេទ tractor ដែលអាចធ្វើការបានសពបែបយ៉ាងបាទថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនឲ្យដឹងថាបាទឧបករណ៍មួយដែលបំពាក់ជាមួយនឹង tractor John Deere នេះគឺបើនិយាយស្រួលគឺហៅថាឧបករណ៍ពង្រៀបដីបាទឧបករណ៍ពង្រៀបដីនេះគឺបាទធ្វើឲ្យបាទងាយស្រួលទៅដល់បងប្អូនប្រជាពលរដ្ឋកសិករដែលគាត់ធ្វើស្រែឬក៏ចម្ការបងប្អូនដឹងថាឧបករណ៍មួយនេះធ្វើឲ្យបងប្អូនទី1បាទផ្ទៃដីនៃដីចម្ការឬដីស្រែបងប្អូននឹងស្មើរៀបល្អបាទស្មើរៀបល្អអញ្ចឹងកាលណាផ្ទៃដីបងប្អូនពីក្បាលពីដើមរហូតដល់ចុងស្មើល្អគឺធ្វើឲ្យបងប្អូនងាយស្រួលក្នុងការបាទដាក់ទឹកបាច់ជីបាទគឺបងប្អូនចំណេញអញ្ចឹងធ្វើឲ្យនីវ៉ូទឹកនៃផ្ទៃដីបងប្អូនហ្នឹងគឺស្មើបាទมันមានកន្លែងណាខ្ពស់ឬក៏ទាបនោះឡើយអញ្ចឹងឧបករណ៍មួយនេះដែលបំពាក់ជាមួយបាទ tractor John Deere នេះនិយាយភាសាខ្មែរគឺថាឧបករណ៍ពង្រៀបដីឲ្យស្មើនៃផ្ទៃកាឡានៃដីនីមួយៗរបស់បងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចង់បានបាទ tractor John Deereក៏ដូចជាឧបករណ៍ផ្សេងបាទសូមបងប្អូនតាក់ទងមកជាសុខជាតិដើម្បីទៅជួបប្រឹក្សាយោបល់ជាមួយគ្នាដល់ផ្ទះដើម្បីជួយប្រឹក្សាដល់បងប្អូនឲ្យបាន tractor John Deere និងឧបករណ៍បាទដែលបំពាក់ជាមួយ tractor John Deere នេះបាទអញ្ចឹងវីដេអូនេះបាទសូមអរគុណសូមជម្រាបលា